សម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីទ្រង់អាយឧត្តមលោកជំទាវអ្នកឧកញ៉ាលោកឧកញ៉ាលោកស្រីអ្នកនាងកញ្ញាប្រិមទុរទស្សនិកជនជាទីគោរពកម្មវិធីចំចាំព្រះមហាករណតិគុណនៅរាត្រីថ្ងៃច័ន្ទនេះទ្រង់ទូជាកម្ពុជាមានកិត្តិយសសូមធ្វើការផ្សាយថ្វាយនិងជូននូវឯកសារវីដេអូព្រះរាជសកម្មភាពជាប្រវត្តិសាស្ត្ររបស់ព្រះករណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នៃយើងនិងវីដេអូឯកសារព្រះរាជសកម្មភាពសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងព្រះរាជពិធីសម្ពោធបើកនិងព្រះរាជពិធីបិទមហោស្រពភាពយន្តអាស៊ីអាគ្នេយ៍ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី29ខែមីនាដល់ថ្ងៃទី5ខែមេសាឆ្នាំ1997វីដេអូឯកសារនេះចងក្រងឡើងក្រោមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់នៃអង្គសម្តេចឪសម្តេចតាសម្តេចតាទួតសម្តេចតាលួតព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងលំដាប់តទៅនេះខ្ញុំម្ចាស់នាងខ្ញុំសូមថ្វាយបង្គំស្ដេចយាងតតនិងគោរពអញ្ជើញទស្សនាដូចតទៅនេះគឺជាប្រវត្តិព្រះរាជពោជនីយកិច្ចមួយចំនួនរបស់ព្រះមហាវីរៈក្សត្រខ្មែរក្នុងការទាមទារឯករាជ្យពីអាណានិគមលើកម្ពុជាអរយៈពេល90ឆ្នាំ11ការចរចាដែលប្រព្រឹត្តទៅនៅរាជធានីភ្នំពេញដោយមានការណែនាំពីព្រះរាជានិងក្រោមការដឹកនាំរបស់លោកប៉ែននុតបានសម្រេចជោគជ័យទាំងស្រុងនៅថ្ងៃទី29ខែសីហាឆ្នាំ1953មានចុះហត្ថលេខាលើកិច្ចព្រមព្រៀងផ្ទេរអំណាចតុលាការថ្ងៃទី29ខែសីហាឆ្នាំ1953មានចុះហត្ថលេខាលើកិច្ចព្រមព្រៀងផ្ទេរសមត្ថកិច្ចរបស់នគរបាលនៅចុងបញ្ចប់ថ្ងៃទី17ខែតុលាឆ្នាំ1953មានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្ដីពីអធិបតេយ្យខាងយោធារបស់ប្រជារាស្ត្រខ្មែរនៅទូទាំងព្រះរាជាណាចក្រកម្ពុជាជាបន្តសូមក្រាបថ្វាយបង្គំយាងតតនឹងសូមគ្រប់អញ្ជើញទស្សនាវីដេអូឯកសារព្រះរាជសកម្មភាពសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងព្រះរាជពិធីសម្ពោធបើកនិងព្រះរាជពិធីបិទមហោស្រពភាពយន្តអាស៊ីអាគ្នេយ៍ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី29ខែមីនាដល់ថ្ងៃទី5ខែមេសាឆ្នាំ199715និង20នាទីថ្ងៃទី27ខែមីនាឆ្នាំ1997សម្តេចព្រះរាជាមហេសីមរបស់មុនីរាជានុព្រះរាជដំណើរដ៏ពូកពោះរបស់ព្រះករណាជាអម្ចាស់ជួយលើកត្បូងប្របានសម្តេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រង់បានសពព្រះរាជរតីយានិវ័នមកគង់ប្រថាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជាវិញបានប្រកបដោយព្រះសវត្ថិភាពបានទទួលបានដង្ហែព្រះករណាជាអម្ចាស់ជួយលើកត្បូងទៅព្យាបាលព្រះរងនៅទីក្រុងបេកាំងនៃសាធារណរដ្ឋប្រជាមានិតចិនកាលពីខែទី26ខែកុម្ភៈឆ្នាំ1992កន្លងទៅនេះយើងបានជិញ្ជូនរួមធ្វើព្រះរាជបដិការកិច្ចស្វាគមន៍ព្រះរាជអំណាចយាងនិវ័នរបស់សម្តេចព្រះរាជអគ្គមហេសីដល់អាកាសយានអន្តរជាតិគូចិនតឹងព្រមមានសម្តេចជាស៊ីមប្រមុខរដ្ឋដីទីសម្តេចក្រុមព្រះនរោត្តមរណរដ្ឋនាយករដ្ឋមន្ត្រីទី1ភេរីរដ្ឋាភិបាលកម្ពុជាអ្នកតំណាងសត្រីនរោត្តមរីរានរដ្ឋជាភិក្ខុជាលោកជំទាវប៊ុនរនីហ៊ុនសែនអាយឧត្តមលួយស៊ីមឈៀងប្រធានរដ្ឋាភិបាលស្ដីទីអាយឧត្តមសឹងសុបែអនុប្រធានទី2នៃរដ្ឋាភិបាលសម្តេចព្រះរាមនរោត្តមសុខាទេវីទីប្រឹក្សាអមរាជរដ្ឋាភិបាលទទួលបន្ទុកការងារវប្បធម៌និងវិចិត្រសិល្បៈសម្តេចហេងសំរិនសម្តេចកវសិថាសឹងសានសម្តេចកែសានកុសលអាយឧត្តមជាតិឧត្តមទីប្រឹក្សាព្រះមហាក្សត្រ
អាយឧត្តមអង្គជាតិអង្គការនយោបាយរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងសាធារណការនិងទីជូនអ្នកអង្គញាជាវិរៈគុំសំអល់អង្គការនយោបាយរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីព្រះបរមរាជវាំងព្រមទាំងអាយឧត្តមលោកជំទាវជាសមាជិកសមាជិកានៃរដ្ឋាភិបាលប្រតិភិព្រះរាជវង្សានុវង្សនិងអង្គទូតនៃប្រទេសនានាប្រចាំនៅកម្ពុជាព្រះរាជវត្តមានរបស់សម្តេចព្រះរាជាធិបតីនៅកម្ពុជានាពេលនេះគឺព្រះអង្គនឹងបន្តជួយជ្រោមជ្រែងក្នុងផ្នែកសង្គមកិច្ចនិងសុខាផ្នែកសាសនានិងចូលរួមជាព្រះរាជាធិបតីក្នុងពិធីមហាក្រមព្រះជន្មដែលប្រព្រឹត្តទៅនៅថ្ងៃទី29ខែមីនារហូតដល់ថ្ងៃទី5ខែមេសាឆ្នាំនេះថ្ងៃទី30ខែមីនាឆ្នាំ1997នេះមានព្រះទីនាំងទេវវិនិច្ឆ័យព្រះបរមរាជវាំងសម្តេចព្រះរាជអគ្គមហេសីនរោត្តមមុនីនាថសីហនុព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករណាជាអម្ចាស់ជីវលើត្បូងព្រះអង្គបានសព្វព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីភាពក្នុងព្រះរាជពិធីបើកមហោស្រពភាពយន្ត2ឆ្នាំម្ដងនឹងការតាំងពិព័រណ៍រូបថតអន្តរជាតិលើកទី1ក្រោមព្រះរាជឧបត្ថម្ភដ៏ថ្លៃថ្លារបស់ព្រះករណាជាអម្ចាស់ជីវលើត្បូងព្រះបាទសម្ដេចព្រះនរោត្តមសីហនុនិងសម្ដេចព្រះរាជអគ្គមហេសីជាទីគោរពសក្ការៈនៃយើងយើងនឹងអញ្ជើញចូលរួមជាកិត្តិយសនៅក្នុងឱកាសនេះដែរមានសម្ដេចព្រះរាមនរោត្តមបុប្ផាទេវីទីប្រឹក្សាអមរិករដ្ឋាភិបាលទទួលបន្ទុកការងារវប្បធម៌និងវិចិត្រសិល្បៈព្រះអង្គម្ចាស់ក្សត្រីនរោត្តមមារីរណរិទ្ធលោកជំទាវបូរនីហ៊ុនសែនព្រះអង្គម្ចាស់រាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីអ្នកអង្គការជាវិវាងគុំសំអល់អបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីព្រះបរមរាជវាំងព្រមទាំងព្រះអង្គម្ចាស់ឯកឧត្តមលោកជំទាវនិងមន្ត្រីអ្នកមុខអ្នកការព្រះរាជពិធីបើកមហោស្រពភាពយន្តនេះគឺបង្ហាញពីសមាជិកភាពរបស់អ្នកដឹកនាំភាពយន្តដ៏ល្បីល្បាញអ្នកវិចិត្រករអ្នកនិពន្ធអ្នកជួយជ្រោមជ្រែងដល់មហោស្រពរបស់កម្ពុជានិងបណ្ដាប្រទេសដែលបានចូលរួមប្រគល់ប្រជែងក្នុងមហោស្រពនេះផងដែរCinéma d'Asie du Sud-Est. Mon royaume est pour vous, pour des
បន្ទាប់មកអ្នកតំណាងរបស់អ្នកដឹកនាំខ្សែភាពយន្តអ្នកវិចិត្រករអ្នកនិពន្ធនិងទូសម្ដែងនៃបណ្ដាប្រទេសចំនួន8ដែលមានវត្តមាននៅទីនេះបានថ្លែងនៅព្រះអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចព្រះរាជអគ្គមហេសីដែលព្រះអង្គបានសព្វព្រះរាជហឫទ័យរៀបចំឡើងនៅព្រះរាជពិធីទទួលបដិសន្ធារកិច្ចស្វាគមន៍និងការបើកមហោស្រពភាពយន្តបានប្រព្រឹត្តទៅក្នុងសភាពដ៏មហោឡារឹកនេះនៅវេលាម៉ោង 19:45 នាទីថ្ងៃទី30ខែមិនិលឆ្នាំ1997មានរៀបចំឡើងនៅការបញ្ចាំងខ្សែភាពយន្តដើម្បីប្រោសព្រះរាជទានដល់ភ្ញៀវជាតិនិងប្រិយមិត្តបរទេសបានទស្សនាកម្សាន្តនិងជាកិច្ចចាប់ផ្ដើមនៃការបើកមហោស្រពភាពយន្ត2ឆ្នាំម្ដងនិងការតាំងពិព័រណ៍រូបថតអាស៊ីអាគ្នេយ៍លើកទី1ដោយបានប្រព្រឹត្តទៅនៅក្នុងព្រះទីនាំងភោជនីយព្រះបរមរាជវាំងចំពោះខ្សែភាពយន្តដែលបានលើកយកមកបញ្ចាំងនៅក្នុងរាត្រីដ៏ប្រការនេះមានចំណងជើងថាក្សត្រថតកុនរបស់លោក Frédéric Mitterrand Le film que nous allons présenter ce soir rend compte précisément de l'exceptionnel dévouement patriotiquemanifesté par Sa Majesté le roi Sihanouk depuis bientôt 50 ans pour son pays. ការបញ្ចាំងនៅខ្សែភាពយន្តទាំងពីររឿងបានចាប់សពគ្រប់រួចមកនៅក្នុងរាត្រីដ៏ដែរនេះដែរសម្ដេចព្រះរាជអគ្គមហេសីទ្រង់បានសព្វព្រះរាជហឫទ័យរៀបចំឡើងនៅព្រះរាជពិធីលៀងសាយភោជមួយយ៉ាងអធិកអធមនៅក្នុងឧទ្យានព្រះបរមរាជវាំងដើម្បីព្រះរាជទានជាមហាកិត្តិយសចំពោះអ្នកដឹកនាំខ្សែភាពយន្តអ្នកវិចិត្រករផលិតករតួសម្ដែងនិងតំណាងប្រទេសនីមួយនីមួយដែលបានចូលរួមក្នុងឱកាសបើកមហោស្រពនេះសម្ដេចព្រះអង្គម្ចាស់ឯកឧត្តមលោកជំទាវនៅមន្ត្រីអ្នកមុខអ្នកការក៏បានចូលរួមនៅក្នុងព្រះរាជពិធីនេះផងដែរព្រះរាជពិធីលៀងសាយភោជមានកិត្តិយសដល់ខ្ពង់ខ្ពស់ដោយបានក្រុមអ្នកចម្រៀងនិងបទភ្លេងនៃក្រុមតន្ត្រីសម្លេងស្រាលនិងក្រុមភ្លេងប្រពៃណីរបស់សាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបានសម្ដែងថ្វាយនិងកំដរជូនរហូតដល់រំលងអធ្រាត្រព្រះរាជពិធីបានប្រព្រឹត្តទៅក្នុងបរិយាកាសដ៏ស្និទ្ធស្នាលដែលនាំមកនូវការផ្លាស់ប្ដូរបទពិសោធន៍ជាពិសេសបានធ្វើឲ្យមហាស្រពដែលជាទិវាពហុសហប្រតិបត្តិការវប្បធម៌លើកទី1និងទទួលបាននូវលទ្ធផលដ៏ត្រចះត្រចង់ជាពំខានI'm
នៅពេលមកកំពុងមានសានសុនីតិថ្ងៃទី5ខែមេសាឆ្នាំ1៧ព្រះទីនាងចន្ទឆាយាព្រះបរមរាជវាំងសម្តេចព្រះរាជអគ្គមហេសីនរោត្តមមុនីនាថសីហនុព្រះរាជដំណាងដល់ខ្ពង់ខ្ពស់របស់ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានសព្វព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីធៀបដល់ខ្ពង់ខ្ពស់នៅក្នុងពិធីបិទមហោស្រពភាពយន្ត២ឆ្នាំម្ដងនិងការតាំងពិ
ពីថ្ងៃទី29ខែមីនារហូតដល់ថ្ងៃទី5ខែមីនាឆ្នាំ1997កន្លងមកនោះយើងនឹងអញ្ជើញចូលរួមជាកិត្តិយសនៅក្នុងពិធីនោះដែរមានសម្តេចក្រុមព្រះនរោត្តមរណរដ្ឋនាយករដ្ឋមន្ត្រីទី1នៃរាជរដ្ឋាភិបាលកម្ពុជានិងព្រះអង្គម្ចាស់ក្សត្រីនរោត្តមម៉ារីរណរដ្ឋជាព្រះជាយាលោកជំទាវប៊ុនរ៉ានីហ៊ុនសែនសម្តេចព្រះរាមនរោត្តមបុប្ផាទេវីទីប្រឹក្សាអមរាជរដ្ឋាភិបាលទទួលបន្ទុកការងារវប្បធម៌និងវិចិត្រសិល្បៈព្រះអង្គម្ចាស់រាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីអ្នកឧកញ៉ាជាវិរៈគង់សំអល់អបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីព្រះបរមរាជវាំងព្រមទាំងអង្គទូតនៃបណ្ដាប្រទេសនានាប្រចាំនៅកម្ពុជាDouloureusement de plus
de deux décennies de sanglantes tribulations qui ont eu, hélas, pour effet d'isoler et de déstructurer notre peuple khmer. Nos élites furent décimées ou condamnées à l'exil. Notre cinéma cambodgien revient de loin, mais sa relative indigence aujourd'hui recèle les prémices d'une renaissance. Nos réalisateurs, producteurs, artistes auront, nous en sommes persuadés, beaucoup appris au contact de leurs collègues d'Asie et de France. Au nom de Sa Majesté le Roi, je forme des vœux fervents pour votre bonheur personnel, votre réussite et l'accomplissement de tous vos nobles projets. Que vive le cinéma d'Asie! Je vous remercie. Thank you.
សម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីទ្រង់អាយដាមលោកជំទាវអ្នកអង្ញាលោកអង្ញាលោកស្រីអ្នកនាងកញ្ញាប្រិមត្តទូរទស្សនិកជនជាទីគោរពកម្មវិធីចងចាំព្រះមហាករុណាធិគុណរួមមានឯកសារវីដេអូព្រះរាជសកម្មភាពជាប្រវត្តិសាស្ត្ររបស់ព្រះករុណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នៃយើងនិងវីដេអូឯកសារព្រះរាជសកម្មភាពសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងព្រះរាជពិធីសម្ពោធបើកនិងព្រះរាជពិធីបិទមហោស្រពភាពយន្តអាស៊ីអាគ្នេយ៍ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី29ខែមីនាដល់ថ្ងៃទី5ខែមេសាឆ្នាំ1997បានឈានមកដល់ទីបញ្ចប់ដោយបងទីបូទូលព្រះបង្គំជាខ្ញុំម្ចាស់ទាំងអស់គ្នាបានតាមដានទស្សនាដោយយកចិត្តទុកដាក់ពោពេញដោយមោទនភាពយ៉ាងក្រៃលែងចំពោះវីដេអូឯកសារដ៏មានតម្លៃជាប្រវត្តិសាស្ត្រទាំងពីរខាងលើដែលបានធ្វើឲ្យទូលព្រះបង្គំជាខ្ញុំម្ចាស់ទាំងអស់គ្នាកាន់តែមានអារម្មណ៍ស្រណោះអាឡោះអាល័យគួបផ្សំនឹងមនោសញ្ចេតនាគោរពស្រឡាញ់ប្រកបដោយកតញ្ញូកតវេទិតាធម៌ដ៏ជ្រាលជ្រៅជាទីបំផុតចំពោះអង្គសម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចតាលួតព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងដែលក្នុងមួយព្រះជន្មរបស់ព្រះអង្គក្រៅអំពីព្រះរាជកិច្ចបម្រើជាតិមាតុភូមិនិងកូនចៅប្រជារាស្ត្រជាទីស្រឡាញ់បំផុតរបស់ព្រះអង្គនៅបានសពរាជហឫទ័យលះបង់ព្រះកាយពលនិងព្រះបរមរាជវរកាសដ៏ថ្លៃថ្លាបំផុតប្រោសប្រជាទាននៅស្នាព្រះហស្តដ៏ឆ្នើមក្នុងវិស័យសិល្បៈភាពយន្តនិងសិល្បៈតូរ្យតន្ត្រីដើម្បីទុកជាកេរមរតកប្រវត្តិសាស្ត្រដ៏មានតម្លៃបំផុតផ្នែកសតិអារម្មណ៍ដល់ទូលព្រះបង្គំជាខ្ញុំម្ចាស់និងកូនចៅចៅទូតចៅលួតចំនួនក្រោយទាំងអស់របស់ព្រះអង្គបានទស្សនាកំសាន្តនិងបានតម្កល់ទុកជាប្រភពទុនមហាសាលសម្រាប់ការសិក្សាស្វែងយល់ជាបន្តបន្ទាប់ទៀតផងជាថ្មីម្ដងទៀតកូនចៅចៅទូតចៅលួតសូមលំអោនកាយវិចារចិត្តរំលឹកដល់គុណព្រះរតនត្រ័យនិងវត្ថុស័ក្តិសិទ្ធិទាំងពួងនៅលើលោកហើយសូមឧទ្ទិសនៅមហាព្រះរាជកុសលដ៏ថ្លៃថ្លាថ្វាយចំពោះព្រះរាជបដិសន្ធិញ្ញាណព្រះករុណាព្រះមហាវីរៈក្សត្រសម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចតាលួតព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានស្ដេចយាងទៅគង់ក្នុងព្រះបរមសុគតិភពដ៏ឧត្តុង្គឧត្តមមហាប្រសើរកំបីអខានឡើយ។